Bạn số sợi mật ngọc nhé, làm open sourceថ្មីមួយរៀនមួយទៀតអំពី create a macro ប៉ុន្តែ use relative reference ដូច្នេះបងប្អូនចាំមើលថាតើមេរៀននេះចង់និយាយពីអ្វីទី1គឺយើងត្រូវ record លក្ខណៈគេហៅថា absolute mode តើ absolute mode ជាអ្វីទៅដូច្នេះយើងមើល step by step ក្នុងនេះគឺទី1 create a macro ទី2គឺ next select range B1 ហើយ key in IN press enter key in beginner press enter key in of VBA press enter បន្ទាប់មកយើង click stop recording ហើយបន្ទាប់មកទៀតទៅយើង select range ពី B1 ទៅដល់ B3 ដែលយើងបានpress enter មុននឹងតិចហ្នឹងបន្ទាប់មកយើង press delete វិញម្ដងហើយបន្ទាប់មកយើង press Alt F8 ហើយយើងជ្រើស macro name ដែលយើងបានដាក់នៅខាងលើនេះរួចមកហើយនោះបន្ទាប់មកយើង click run បើយើងធ្វើការ record macro បែបនេះឈ្មោះថា absolute mode ដូច្នេះខ្ញុំនឹងបង្ហាញថាតើ absolute mode វាម៉េចអូខេដូច្នេះជាដំបូងគឺយើង click record macro ក្នុងនេះយើង record macro អូខេខ្ញុំដោះនេះចេញសិនតោះយើង click record macro rồi hayដាក់ឈ្មោះ macro ដាក់ថា absolute macro this workbook អូខេចុចអូខេតោះមកទៀតធ្វើអីទៀតតោះមក select range B1 អូខេយើង select range B1 យើង range នេះ select range B1 អូខេហើយតោះមក key in IM press enter IM enter beginner enter of VBA enter បន្ទាប់មកយើង stop recording អូខេហើយយើង select B1 ទៅដល់ B3 B1 ដល់ B3 select តោះពី select រួចហើយ press delete អូខេតោះមកយើងអាចសាកល្បងយើងប្រើ Alt F8 Alt F8 តោះមកយើងឃើញ macro củaយើងនេះដាក់ថា absolute macro យើង click run ដូច្នេះពេលដែលយើង click run គឺបានន័យថា absolute គឺអ្វីដែលយើងបានបញ្ចូលនៅក្នុង cell មួយណាវានឹងរត់ត្រឡប់ទៅ cell មួយហ្នឹងគឺវាមិនបាន display នៅ cell ផ្សេងនោះទេយើងសាកល្បងលុបម្ដងទៀតតោះមកយើងដាក់ cell នៅត្រង់នេះយើងចុច macro ហើយយើងចុច run ម្ដងទៀតដូច្នេះវា absolute វារត់ទៅរក B1 ដដែលបែរថាវានៅតែក្នុង cell មួយហ្នឹងគេហៅថា absolute អូខេដូច្នេះខ្ញុំសូមទៅនេះបន្ត recording relative mode ដូច្នេះក្នុងការ recording relative mode យើង click on use relative reference បន្ទាប់មក next select range D1 click on record macro key in ដូចមុននឹងតិចហ្នឹងអូខេ I am a beginner of VBA បន្ទាប់មក click stop recording rồiហើយ select range E1 Alt press Alt F8 បន្ទាប់មកយើងជ្រើស macro name ហើយ press run ដូច្នេះម្ដងនេះយើងសាកល្បងមើលខ្ញុំ select range D1 យើង click sorry យើង click នេះសិនណាយើង click use relative reference មុនសិន use relative reference នៅក្នុង developer tab នេះបន្ទាប់មកយើង click D1 អូខេហើយ click on record macro ដូចជាយើងចុច record macro នេះបន្ទាប់មកខ្ញុំដាក់ថា relative macro ខ្ញុំចុច OK ណាតបមកគឺយើង key in តាមហ្នឹងមក I am enter a
beginner enter of VBA enter ហើយបន្តមកទៀតយើង stop recording ឥឡូវយើងសាកល្បងទៅ select range E1 អូខេយើងអាចនឹងលុប D សាកមើលเนาะតើវារត់មក D វិញអត់ឥឡូវយើងចុចទៅលើ range E1 ចុច Alt F8 តបមកយើងរើស relative macro យើងចុច run ដូច្នេះវា display នៅ E1 ហើយយើង select នៅក្នុង G5 ក៏ដោយចុច macro អូខេយើងជ្រើសរើស relative macro យើងចុច run ដូច្នេះ relative macro គឺធ្វើឡើងគឺมันកំណត់សម្គាល់ទៅលើ cell defix ទេយើងអាចទៅប៉ុន្មានគឺវាទៅ display នៅត្រង់តែម្ដងអូខេដូច្នេះមេរៀនបន្ទាប់នឹងជជែកអំពី formula R1C1 The next lesson is formula R1C1 ហើយវីដេអូបែបនេះគឺមានតែនៅក្នុង YouTube/C/reoptimumservice និង Facebook/reoptimumservice តែប៉ុណ្ណោះសូមជួយ Subscribe YouTube អ្នកមួយមកដើម្បីបានចំណាត់ចិត្តធ្វើវីដេអូផ្សេងបន្តទៀតបាទសូមអរគុណសូមជម្រាបលា